សូមពុកម៉ែបងប្អូនជាពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទូទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការអនុញ្ញាតលំអរកាយគ្រប់និងជម្រាបសួរទៅដល់លោកស្រីនៃនាងកញ្ញានិងប្រិយមិត្តពុកម៉ែបងប្អូនទូទាយសនិទ្ធជនអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ Therapy បាទនៅវេលាថ្ងៃសៅរ៍បាទទី5ខែវិច្ឆិកាឆ្នាំ2022ត្រូវនៅថ្ងៃ12កើតខែកដិកឆ្នាំខាលចត្វាស័កពុរសករាជ2566បាទនៅក្នុងថ្ងៃសៅរ៍ដែលជាថ្ងៃពុកម៉ែបងប្អូនសម្រាប់ពីការងារផងដែរនោះសូមជូនពរពុកម៉ែបងប្អូនទទួលទីមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារវៃវៃទទួលបាននៅលទ្ធផលល្អប្រសើរគួរយទីគប់ចិត្តពំប្រាថ្នាទាំងអស់គ្នាមិនមានបញ្ហាណាមួយមកបៀតបៀនជាយានុទេតែងតែទទួលបានភាពជោគជ័យកាកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀនទេហើយនៅក្នុងថ្ងៃនេះអលនីរកើតនៅក្នុងឆ្នាំទីនេះចោចក្នុងឆ្នាំរោងឆ្នាំតាពីនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការល្អប្រសើរបំផុតមានបញ្ហាមានបៀនឡើយហើយនៅក្នុងថ្ងៃនេះផងដែរទវាចរវិញគឺថ្នាក់ត្រង់ជើងទេវតាឲ្យឬបាត់ថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួយប្រែរកស៊ីភូនអ្វីមួយគឺល្អប្រសើរណាស់មកមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានឧបសគ្គបៀតបៀននោះទេសូមបងប្អូនទទួលទីមានបានជោគជ័យកកបល្អប្រសើរទាំងអស់គ្នានៅក្រថ្ងៃនេះបាទជាបន្តមកទីនេះត្រែងជាពូកាមកក្បួនទើវិញម្ដងទៀតណាក្នុងការជាដំណើរបកមករបររកស៊ីជញ្ដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្រីជ័យមង្គលសំណាងល្អសុខស្វារភាពដល់អ្នកគ្នាផងដែរនោះនៅក្នុងវេលាថ្ងៃសៅរ៍ចុងសប្ដាហ៍នេះសូមប្រិយមិត្តបងប្អូនទូទាំងសនិទ្ធជនអ្នកគ្នាធ្វើដំណើរកំសាន្តបកបកិច្ចការងារអ្វីមួយសូមប្រកាន់ទីណាយកទើបាត់ខាងត្បូងគឺជាទើបដងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតែលោកអ្នកមិនគួរចោលយត្រាទៅទើខាងជើងឡើយគឺជាទើបដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយបាទយើងតមកទីនេះត្រែងជាពូកាមើលក្បួនតំនីជារឿងក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រៃនៅលេខលបាយស៊ីសងដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខស្វារភាពដល់គ្នាផងដែរនោះនៅក្នុងវេលាថ្ងៃបាទសៅរ៍ចុងសប្ដាហ៍នេះសូមពុកម៉ែបងប្អូនទូទាំងសនិទ្ធជនអស់គ្នាបាទសូមធ្វើការអង្គុយបាទទីនេះទៅបាទទីនេះទៅខាងត្បូងទើបមានជោគជ័យនិងសំណាងល្អតាមមកលោកនេះបែរមុខត្រកទឹកអាគ្នេទើបមានជោគជ័យសំណាងល្អសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបន្តមកទីនេះត្រែងចំពោះការមើលក្បួនការកបាតយាមក្រឡាដែលលោកប្រានបានចងក្រងក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជិញដំណើរប្រកបការងាររកស៊ីជញ្ដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខស្វារភាពដល់គ្នាផងដែរនោះនៅក្នុងថ្ងៃបាទសៅរ៍ចុងសប្ដាហ៍នេះសូមបងប្អូនទូទាំងសនិទ្ធជនអស់គ្នាធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមក្រឡានេះនឹងមានប្រសិទ្ធភាពខ្ពស់ហើយឥឡូវនេះកុំឲ្យខាតពេលវេលាយូរសូមបងប្អូនមករីស្ដាប់តានានជាមួយខ្ញុំទាំងអស់គ្នាដូចតទៅជាពូកាជាដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមនរងាវដល់ម៉ោង 6:30 នាទីព្រឹកបាត់គឺជាម៉ោង01មិនថាជាម៉ោងគ្រូកាចូលនាប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅពីការលរប្រសាបំផុតមានបញ្ហាបៀតបៀនទេនៅក្រថ្ងៃនេះ
ចំពោះការជិះដំណើរម៉ោងពេញពលឺចាប់ពីម៉ោង 6:30 រហូតដល់ម៉ោង 11:00 បាទគឺជាម៉ោង 04:00 មានន័យថាជាម៉ោងជោគជ័យរាល់កិច្ចការងារអ្វីៗតែងតែសម្រេចបានដោយក្តីបំណងផងប្រាថ្នាយិនយូទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗបាននៅសម្រេចដោយក្តីបំណងផងប្រាថ្នាទាំងអស់គ្នានៅក្នុងថ្ងៃនេះចំពោះការជិះដំណើរម៉ោងបាទថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោងកាក់ក្បាតមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្តីអន្តរាយសូមលោកអ្នកទុករបស់របរបានរបៀបរៀបរយដើម្បីជៀសវាងកុំឲ្យមានរឿងរ៉ាវដល់ប្រការណាមួយកើតឡើងចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 បាទគឺជាម៉ោងបាទផ្នត់សូនមានន័យថាតទេសូនឈឹងលោកអ្នកធ្វើអ្វីមួយមិនជួបគ្រោះឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងបាទល្ងាចយប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោងចូលគេងបាទគឺជាម៉ោង02មានន័យថាជាម៉ោងសុខសាន្តរាល់ការប្រកបកិច្ចការងារនិងការធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខនិងមានលាភសំណាងល្អបរិបូរណ៍ទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទប្រិមត្តបងប្អូនទូទាំងសនិជនអស់គ្នាទីនេះបានដំណើរស្ដាប់នៅការទូទីនៅអំពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងបាទថ្ងៃនេះលើនេះសូមមកបន្តការស្ដាប់នៅអរសាប្រចាំថ្ងៃឆ្នាំទី2បន្តទៀតថាតើរិស័យរបស់លោកនេះនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបងប្អូនមករីស្ដាប់តានានមួយយើងខ្ញុំបងប្អូនឥឡូវកុំឲ្យខាតពេលសូមតានានស្ដាប់ដូចតទៅបាទជាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទូទាំងស្នេហ៍ជំនាន់គ្នាដែលកើតនៅក្នុងឆ្នាំជូតជោគជ័យត្រិស័យរបស់អលនីបាននៅក្នុងថ្ងៃនេះឃើញថាលោជាមកជុំបាននៅក្នុងថ្ងៃនេះផងដែរដួលរស័យបានលោជាមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើររីឯការធ្វើដំណើរទៅចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបិទប៊ីណូទេតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើររីឯការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបិទប៊ីណូទេតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើររីឯការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបិទប៊ីណូទេតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើរសូមឲ្យការធ្វើដំណើរជួបតែសេចក្តីសុខសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយលោប្រសើរពណ៌ដែលនាំលាភគឺពណ៌បៃតងដែលជាពណ៌នាំមកនូវភាពហុងស៊ុយទាំងអស់គ្នាបាទជាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទូទាំងស្នេហ៍ចំណោះគ្នាទីកើតនៅក្នុងបាត់ឆ្នាំឆ្លូវទូរស័ព្ទរបស់លោកនេះបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបានលោជាមកជុំបាននៅក្នុងបាត់ថ្ងៃនេះទូរស័ព្ទរបស់លោកនេះបានលោជាមកជុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបៀតប៊ីណូទេតែងតែទទួលបានភាពជោគជ័យកកកបលោប្រសើររីឯការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបិទប៊ីណូទេសូមបងប្អូនបងប្អូនទូទាំងស្នេហ៍ជំនោះគ្នាខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយលោប្រសើរពណ៌ដែលនាំលាភគឺពណ៌បៃតងដែលជាពណ៌នាំមកនូវភាពហុងស៊ុយសំណាងល្អសុខស្វារភាពទាំងអស់គ្នាមកជាបន្តមកទីនេះចំណោពុកម៉ែបងប្អូនទូទាំងស្នេហ៍ជំនោះគ្នាដែលកើតនៅក្នុងឆ្នាំខាលទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងថ្ងៃនេះឌួងរស័ព្ទបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាមានមានទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរ
ទីចិត្តទីឆ្ងាយជួបតែសេរីសុខនឹងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកកកបល្អប្រសើររីឯការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនឡើយសូមពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌មានលៀបវិនិច្ឆ័យគឺពណ៌បៃតងដែលជាពណ៌នាំមនោភាពហុងស៊ុយសំណាងល្អសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណល់អលនេតកើនៅក្នុងមួយឆ្នាំថោះដូចរសៃរបស់អលនេបាននៅក្នុងមួយថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងមួយថ្ងៃនេះដួងរសៃរបស់អលនេបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលប្រសើររីឯការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាមានបិណទេសូមបងប្អូនបងប្អូនទស្សនិកជនគ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អផ្សារព័ត៌មានលៀបគឺពណ៌ក្រហមដែលជាពណ៌នាំមនោភាពហុងស៊ុយសំណាងល្អទាំងអស់គ្នានៅក្នុងថ្ងៃនេះបន្តមកទីនេះចំណល់អលនេនិកានៅក្នុងមួយឆ្នាំរោងទរស័យរបស់អលនេបាននៅក្នុងមួយថ្ងៃនេះឃើញថាបានលោជាមកជុំនៅក្នុងមួយថ្ងៃនេះទរស័យបានលោជាមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោផ្សាយរាការធ្វើដំណើរជីទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលោផ្សាយរាការធ្វើដំណើរជួបតែសេរីសុខផ្សេងផ្សេងនៅពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនទេសូមខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អផ្សារព័ត៌នាំលៀបសំណាងគឺពណ៌បៃតងដែលជាពណ៌នាំមនោភាពហុងស៊ុយទាំងអស់គ្នាបន្តមកទីនេះចំណល់អលនេតកើនៅក្នុងឆ្នាំអាសាញ់ទរស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបានស្រុតចុះបាននៅក្នុងមួយថ្ងៃនេះទរស័យបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយគឺជួបតែភាពសុខដុមមួយចំនួនត្រឡប់មកវិញមានភាពអាក្រក់ធំដុំណាមួយកាលឡើងទេប៉ុន្តែលោកអ្នកត្រូវតែព្យាយាមខិតខំប្រឹងប្រែងរាល់កិច្ចការងារបន្តទៅមុខទៀតទើបជាការលោបសារបំផុតមានឧបសគ្គបៀតបៀនឡើយសូមពុកម៉ែបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អផ្សារព័ត៌មានលេខសំណាងគឺពណ៌បៃតងដែលជាពណ៌នាំមនោភាពហុងស៊ុយសំណាងល្អសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាមកជាបន្តមកទីនេះចំណោទបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាទីកើតនៅក្នុងឆ្នាំមីទូរស័ព្ទរបស់អលូនីបាននៅក្នុងមួយថ្ងៃនេះឃើញថាលោជាមកជុំនៅក្នុងមួយថ្ងៃនេះទូរស័ព្ទបានលោជាមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនទេសូមបងប្អូនបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌នាំលៀបសំណាងមួយនេះគឺពណ៌បៃតងដែលជាពណ៌នាំមនោភាពហុងស៊ុយសំណាងល្អសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណល់អលនេតកើនៅក្នុងមួយឆ្នាំមួយម៉ែ
ដូចរសីរបស់អលនីបានអក្រងមកថ្ងៃនេះឃើញថាបាទស្រុតចុះបានអក្រងមកថ្ងៃនេះដូចរសីបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមិនមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលប្រសើររីការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀនឡើយសូមពុកម៉ែបងប្អូនទូទាសនិជនរបស់គ្នាកំណលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយលោប្រសើរពណ៌ដែលនាំលៀបសំណាងមួយនេះគឺពណ៌លឿងនៃជប៉ុននាំនៅភាពហុងស៊ុយសំណាងលោសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបន្តមកទីនេះចំណងពុកម៉ែបងប្អូនទូទាំងសិស្សនិស្សិតទាំងអស់គ្នាដែលកើតនៅក្នុងឆ្នាំវោគួររសីរបស់ពុកម៉ែបងប្អូនបាននៅក្នុងមាត់ថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងមាត់ថ្ងៃនេះឌួងរសីរបស់លោកនេះបានធ្លាក់ស្រុតចុះដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខនឹងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរជួបតែសេចក្តីសុខនឹងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាសនិជនអស់គ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយលោប្រសើរពណ៌ណែនាំលៀបសំណាងគឺពណ៌បៃតងនៃជប៉ុននាំមកនូវភាពហុងស៊ុយសំណាងលោសុខស្វាភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណាល់អលនីនេកានៅក្នុងឆ្នាំប្រកាទូរស័យរបស់អលនីបាននៅក្នុងមួយថ្ងៃនេះឃើញថាឡើងពូត្រណែតបាននៅក្នុងមួយថ្ងៃនេះឌួងរស័យរបស់អលនីបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានឧបសគ្គបៀតបៀនឡើយសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយលោប្រសើរព័ត៌មានលៀបពីពណ៌បៃតងតែជាពណ៌នាំមកនូវភាពហុងស៊ុយសំណាងល្អសុខស្វារភាពទាំងអស់គ្នាបន្តមកទីនេះចំណងអលនីដកើនៅក្នុងឆ្នាំចទូរស័យរបស់អលនីបាននៅក្នុងបាថានីឃើញថាបាទល្អជាមធ្យមនៅក្នុងបាថានីឌួងរស័យបានល្អជាមធ្យមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាឧបសគ្គណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេសូមពុកម៉ែបងប្អូនខមមិនលេខសំណាង168ដើម្បីសូមសេចក្តីសុខសូមសំណាងល្អហើយសម្រាប់បាននៅផលិតផលល្អប្រសើរទាំងអស់គ្នាបន្តមកទីនេះចំណល់អលនីរកើនៅក្នុងឆ្នាំកុលដូចរស័យរបស់អលនីបាននៅក្នុងមួយថ្ងៃនេះឃើញថាបានឡើងពូត្រដែតបាននៅក្នុងមួយថ្ងៃនេះឌួងរស័យរបស់អលនីបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងបានភាពជោគជ័យកកបលោប្រសើរសម្រាប់កិច្ចការងារអ្វីៗបាននៅលទ្ធផលលោប្រសើរទាំងអស់គ្នាសូមឲ្យលោកអ្នកទទួលបាននូវភាពជោគជ័យកកបលោប្រសើរនៅក្នុងថ្ងៃនេះ
បាទប្រិមិត្តបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាទីនេះបានបានស្ដាប់នៅការទូទីនៅ២នាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីជាមួយយើងខ្ញុំមកក្នុងបាទថ្ងៃនេះលោកនេះសូមបន្តការស្ដាប់នៅបន្តទៀតនៅជារៀងរាល់ថ្ងៃអំពីហោរាសាស្ត្រនិងខមមិនសាធុខសាធោកឬខមមិនលេខសញ្ញារបស់ខ្លួនសូមសេចក្ដីសុខសូមសំណាងល្អហើយខ្ញុំបាទសូមអរគុណសូមគោរពលា